ញាក់សាច់អីវ៉ាន់ពិសេសនាំចូលពីជប៉ុននិងចិនត្រូវបានសមត្ថកិច្ចថៃអូរ៉ុបមានចំនួនដល់ទៅស្លាកក្រែនវីយូជឿជាក់លើទេពកោសល្យបទធីតារបស់អស់លោកអ្នកថ្មីៗនេះសមត្ថកិច្ចថៃបានធ្វើការរឹបអូសប្រដាប់បម្រើផ្លូវភេទដែលត្រូវបានគេអះអាងថាសត្វសង្ជាផលិតផលជប៉ុននិងចិនជាង ក្នុងពាណិជ្ជកម្មតាក់ទងនឹងសម្ភារៈអាភិយដូចជាផ្ដល់ឲ្យឬបង្អួតជាសាធារណៈឬជួលឬជួយលាក់បាំងជួយលក់ឬជួយទទួលយកតាមមធ្យោបាយណាមួយនោះនឹងត្រូវផ្ដន់ទាទោសដាក់ពន្ធនាគារមិនលើសពី 5 ឆ្នាំឬពិន័យជាប្រាក់ចំនួន 4 ដងនៃតម្លៃទំនិញដែលបានរួមបញ្ចូលកាតព្វកិច្ចរួចហើយឬទាំងពីរនេះតែម្ដងព្រោះនេះគឺជាទង្វើអសីលធម៌ចេះឥតពលអវិជ្ជមានដល់សង្គមទាំងមូលពលិថៃក៏បានបញ្ជាឲ្យដឹងថាឧបករណ
good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រេនវីយូសាលារៀនត្រេនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងត្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រេនវីយូមានបញ្ចុះតម្លៃ 10% ទៅដល់ 30% មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនត្រេនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ07438439ឬក៏ខ្សែទៀតដែលមានលេខទូរស័ព្ទ07483839សូមអរគុណអ្នក